តំបន់យានជើទេវតាហើយលោកម្ចាស់ស៊ីងតើមានស្អីកើតឡើងតើឲ្យខ្ញុំដឹងខ្លះផងតើលោកមិនតបឆៅនៅពេលដែលពួកយើងប្រយុទ្ធជាមួយនឹងលីពូរាជធានីឆាងអានប្រែប្រួលក៏កើតមិនក៏ក្រោកដីមេតបរបស់តងជ័រឈ្មោះលីជាហើយនឹងគូស៊ឺចាប់ព្រះអង្គទៅក្រោយមកមានការឈ្លោះប្រកែកគ្នាហើយក៏កាប់សម្លាប់គ្នាព្រះអង្គនឹងមន្ត្រីខ្លាចទៅជាចំណាប់ខ្មាំងហើយត្រូវពួកគេទាំងពីរនាក់ទាញទៅទាញមកក្រុងឆាងអានឆេះខ្លាចទៅជាផេះឈាមដាប់ធរណីដាច់ទឹកដាច់ស្បៀងព្រះអង្គសោយកន្ទុកនឹងសាច់ស្អុយរីឯក្រុមមន្ត្រីរងចាំតែសេចក្តីស្លាប់និយាយចំណុចសំខាន់នោះគឺក្រោមការជួយសង្គ្រោះរបស់លោកមេតបអានជីដែលនៅក្រោមអាវ៉ាត់តងជ័រព្រះអង្គបានចាក់ចេញពីឆាងអានហើយយើងដំណើរទៅលក់យ៉ាងទាំងយប់នៅពេលដែលទ្រង់កំពុងតែភីប្រកាយទ្រង់បានព្រះសម្ដីសារលិខិតនេះក៏ហៅស្ដេចត្រាញ់ទៅជួយសង្គ្រោះទ្រង់ជាបន្ទាន់ឱកាសល្អនេះ1000ឆ្នាំមិនទាន់មានម្ដងឱកាសល្អលោកម្ចាស់ឱកាសល្អស្អីទៅគំនិតរបស់លោកម្ចាស់គឺនៅពេលដែលចាក់ចេញពីឆាងអានទៅលក់យ៉ាងត្រូវតែឆ្លងកាត់ភ្នំម៉ាំងឆាំហើយភ្នំនោះនៅឆ្ងាយពីយានជើងមិនដល់500យោជន៍ទេលោកម្ចាស់ចង់លើកកងទ័ពដើម្បីជួយសង្គ្រោះព្រះអង្គក្រោយពេលដែលទទួលព្រះអង្គបានហើយគឺអាចប្រើទ្រង់មកដឹកនាំក្រុមស្ដេចត្រាញ់ហើយក្តាប់សិទ្ធិនៅក្នុងលោកតំបន់ជីជើព្រះអង្គបានចាក់ចេញពីឆាងអានទ្រង់ក៏ហៅក្រុមស្ដេចត្រាញ់ទៅការពារទ្រង់ពួកលោកនិយាយទៅតើយើងទទួលព្រិចបញ្ជាឬមួយក៏អត់លោកម្ចាស់និយាយតើគួរតែទទួលទ្រង់ឬមួយក៏អត់លោកម្ចាស់បើតាមយោបល់របស់ខ្ញុំលោកម្ចាស់មិនត្រឹមតែទទួលព្រិចបញ្ជាទៅការពារទ្រង់ទេម្យ៉ាងទៀតត្រូវតែទៅដល់ឲ្យបានមុនមួយជំហានពីព្រោះឥឡូវនេះនៅក្នុងនគររបស់យើងជាបុកច្បល់ខ្លាំងណាស់ក្រុមស្ដេចត្រាញ់ទាំងឡាយវាទីយកតំបន់រៀងៗខ្លួនដូច្នេះនៅក្នុងពេលនេះបើសិនជាអ្នកណាម្នាក់អាចក្តាប់ព្រះមហាក្សត្រជាប់អ្នកនោះប្រៀបដូចជាបានកាន់ខ្សែដឹកចំហគោសម្ដីស៊ីអ៊ីវគ្មានការយល់ដឹងទេស្ថានភាពពេលនេះយើងអាចមើលយ៉ាងច្បាស់មហាក្សត្រពីមុនគឺមានតែឈ្មោះបដកមហាហ័នចិត្តដួលរលំហើយបើសិនជាលោកម្ចាស់ចង់យាងទៅមកបែនគឺមិនខុសពីបង្កបន្ទុកមួយដល់ខ្លួនឯងយើងសួរថាបើសិនជាព្រះអង្គមកដល់អ្នកណាជាម្ចាស់ជីជើតើគឺលោកម្ចាស់ឬក៏កូនក្មេងនោះម្យ៉ាងវិញទៀតបើគេធ្វើរឹកជាមហាក្សត្រថ្ងៃនេះជារាជសារថ្ងៃស្អែកចេញព្រះរាជបញ្ជាតើលោកស្ដាប់ឬមួយអត់ស្របឬក៏អត់ជាពងនិយាយត្រូវមហាក្សត្រនោះគឺជាបន្ទុកមួយមែនកុំជួយអីលោកម្ចាស់សម្ដីរបស់ហ្វុងធានដែលនិយាយអំបញ្ញមិញនេះទើបជាគំនិតខ្លីហើយនឹងយោបល់របស់មនុស្សខ្លីធ្វើទៅថាមហាហានកំពុងតែរគោះរង្គើប៉ុន្តែមិនទាន់ដួលរលំទេធ្វើទៅថាមហាក្សត្រពេលនេះនៅវ័យក្មេងហើយទ្រង់មិនទាន់មានព្រះគំនិតច្រើនប៉ុន្តែនៅតែជាមហាក្សត្រនៃមហាហានលោកម្ចាស់ធ្វើទៅថាលោកម្ចាស់នៅតំបន់ជីជើតែលោកម្ចាស់ក៏ជាមន្ត្រីនៃមហាហានរបស់យើងដែរនេះជាសិទ្ធិអំណាចត្រឹមត្រូវរបស់លោកម្ចាស់បើសិនជាសិទ្ធិអំណាចមិនត្រឹមត្រូវសម្ដីគ្មានសិទ្ធិត្រូវតែបរាជ័យលោកម្ចាស់ព្រះអង្គមិនមែនជាបន្ទុកទេនោះគឺជាមហាក្សត្រសម្រាប់បញ្ជាលើក្រុមស្ដេចត្រាញ់ទាំងឡាយហើយក៏ជាផ្លាកបញ្ជាដ៏ធំមួយសម្រាប់បញ្ជាកងទ័ពទូទាំងនគរតើផលប្រយោជន៍នេះអាចធ្វើការប៉ាន់ស្មានបានទេខ្ញុំពិតជាមានការបារម្ភណាស់បារម្ភថាបើសិនជាលោកម្ចាស់មិនព្រមទទួលយកទ្រង់ហើយទ្រង់ធ្លាក់ក្នុងដៃរបស់អ្នកផ្សេងនោះអូអ្នកណាទៅយកប្រកាសជាឆាវនៅយានជើលាវពាវនៅជីងជើពួកគេនឹងទៅទទួលយកពិសេសគឺឆាវគេមិនត្រឹមតែទៅទទួលទេថែមទាំងទៅដណ្ដើមយកឲ្យទាស់តែបានទៀតផងសម្ដីស៊ីអ៊ីវជាការបបផ្លើទុកធំផ្លាក់បញ្ជាស្អីមហាក្សត្រពីមុនដូចជាស្លឹកឈើជ្រុះក្នុងសន្ទៈរត់ដឹងអត់បានការទីឆាវចង់បានឲ្យគេយកទៅលោកម្ចាស់យើងមិនត្រូវការឈ្មោះអត់ប្រយោជន៍តែទាមទារភាពពិតខ្ញុំសួរថាភាពពិតក្នុងបច្ចុប្បន្ននេះគឺជាអ្វីខ្ញុំយល់ថាត្រូវប្រយ័ត្នកម្ចាត់កុំសុនចាងរួមទាំងឈីងជើអ៊ីមជើបើការអ្វីប្រហារនេះបានជោគជ័យអញ្ចឹងតំបន់ទាំងឡាយលោកម្ចាស់យកបានតំបន់ធំ4ទៅហើយអញ្ចឹងតើមានអ្វីខុសពីមហាក្សត្រពិតប្រាកដដូច្នេះហើយលោកម្ចាស់គួរតែរៀបចំកម្លាំងទ័ព3ប្រហារតំបន់ទាំងពីរកុំឲ្យមានការបែកចែកអារម្មណ៍លោកម្ចាស់ខ្ញុំសម្រេចចិត្តហើយមិនទទួលបរិបបញ្ជាប្រមូលផ្ដុំស្មារតីពង្រឹងជួរកងទ័ពក្រោយពេលដែលសក្តិរដូវស្បៀងយើងគ្រប់គ្រាន់យើងអាចលើកទ័ពវាយយកអ៊ីជើលោកម្ចាស់ទទួលបញ្ជា
លោកម្ចាស់គិតខ្លីមន្ត្រីអាក្រក់បំផ្លាញជាតិគ្រាន់តែត្រាជាតិដល់តូចតាចមួយគ្រាន់ក្រុមស្ដេចតាំងទាំងឡាយខំនាំគ្នាដណ្ដើមទៅដណ្ដើមមកប៉ុន្តែព្រះមហាក្សត្រដល់រស់រវើកមួយព្រះអង្គមិនក៏គ្មានអ្នកណាត្រូវកាត់ទៅវិញ